តើមានបងប្អូនណាខ្លះដែលធ្លាប់ធ្វើសេចក្តីល្អហើយបែរជាផលតបស្នងមកវិញនៅអំពើដែលខកបំណងទៅវិញខកចិត្តខ្លះក៏បាក់ទឹកចិត្តក្នុងការសាងនៅអំពើល្អបន្តខ្លះក៏មកចែករំលែកអំពីរឿងរ៉ាវរបស់ខ្លួននឹងនៅក្នុងបណ្ដាញសង្គមដោយសារតែខកបំណងមានបងប្អូនណាខ្លះធ្លាប់រឿងនេះដោយសារតែអ្នកទាំងឡាយធ្វើសេចក្តីល្អហើយត្រូវការផលតបស្នងមកវិញ នៅពេលដែលមិនបានផលដូចចិត្តធ្វើឲ្យយើងខកចិត្តសូថាការធ្វើរបស់យើងខុសក៏ត្រូវឲ្យយើងធ្វើអញ្ចឹងយើងមានចិត្តល្អធ្វើនៅសេចក្តីល្អគឺអត់ខុសទេប៉ុន្តែអ្វីដែលខុសនោះគឺយើងអត់ចេះមើលមនុស្សអត់ចេះមើលបុគ្គលបើសិនជាយើងចេះមើលមនុស្សមើលបុគ្គលច្បាស់ជាមិនខុសទេវាមិនខុសពីយើងសាបក្រពូជយើងមានក្រពូជល្អហើយប៉ុន្តែយើងអត់ចេះមើលដីអត់ចេះមើលដីនៅពេលដែលយើងសាបទៅប៉ះចំដីល្អវាអាចដុះបានផលមកវិញខ្លះតែបើប៉ះចំដីមិនល្អច្បាស់ជាក្រពូជនោះអាសាបងហើយតែបើសិនជាយើងចេះមើលដីណាដែលដាក់ទៅបានផលដាក់ទៅមិនបានផលហ្នឹងវាអត់មានអីខាតទេបើយើងចេះមើលដាក់ទៅដឹងថាបានផលហើយចំណែកឯការធ្វើបន់ហ្នឹងក៏អត់ខុសគ្នាដែរអញ្ចឹងយើងទៅរៀនសង្កេតរៀនពិនិត្យមើលបុគ្គលណាដែលគួរធ្វើសេចក្តីល្អជាមួយបុគ្គលណាដែលមិនគួរធ្វើសេចក្តីល្អជាមួយយើងត្រូវចេះមើលណាហើយរបៀបក្នុងការមើលមនុស្សមិនមែនមើលទៅលើការស្លៀកពាក់ឬក៏ពណ៌សម្បុរឬក៏ស្អីធនធានស្អីទេមិនមែនទេគឺគេមើលដោយការសង្កេតពិនិត្យត្រូវការប្រើពេលយូរទើបអាចដឹងថាបុគ្គលនោះជាមនុស្សល្អឬក៏មនុស្សអាក្រក់បានគឺត្រូវការប្រើពេលអញ្ចឹងណាបើយើងមើលភ្លាមដឹងភ្លាមលើកលែងតែយើងមានញាណពិសេសឯណាមិនដឹងទេតែបើមនុស្សធម្មតាមើលមិនដឹងទេព្រោះមនុស្សសប្ងៃពូកែក្នុងការសម្ដែងផងអញ្ចឹងយើងមុំមុំមើលមិនដឹងទេអញ្ចឹងត្រូវការសង្កេតពិនិត្យត្រូវការប្រើពេលយូរដោយពាក្យគេថាចង់ដឹងថាបុគ្គលនោះមានសិលឬមិនមានសិលគេត្រូវការពេលវេលាខ្សែគប់ជាមួយនឹងដើម្បីសង្កេតពិនិត្យបើចង់ដឹងថាបុគ្គលនឹងមានប្រាជ្ញាឬមួយក៏អត់យើងត្រូវចូលទៅនិយាយសន្ទនាជាមួយឬក៏នៅពេលដែលបុគ្គលនោះជួបបញ្ហាបុគ្គលនោះអាចដោះស្រាយនៅបញ្ហានោះបានដោយដោយល្អហើយបើបើសិនជាគាត់មានបញ្ញាណាយើងអាចសង្កេតពិនិត្យមើលអញ្ចឹងបានខ្ញុំសូមថ្វាយបង្គំសូមជម្រាបលា។